喂。<Bye. S 2> ម <laughs> ីបស okay. like okay. ួរសុស្ដីប្រិញ្ញាទាំងឡាយតិចរងឆ្ងាយតាថ្មីទាំងចាអេមមីថៃនេះតាមមួយអ្នកទាំងអស់គ្នាម្ដងទៀតហើយហើយថ្ងៃនេះដែរគឺជាភៀបបញ្ចោបឯនឹងរឿងអ្នកណាជាឃាតកោអញ្ចឹងហើយទាំងអនខេជួយ like share ឲ្យអេមមីម្នាក់មួយផងណាអូខេអញ្ចឹងឥឡូវនេះយើងចូលមកសេចក្ដីរឿងរបស់យើងតែម្ដងទៅកាលពីចុងភៀបមោណាយើងបានឃើញគីមហាក់ឈុលហ្នឹងកំពុងតែនៅក្នុងគុកក៏រ៉ាតើបតែបានដឹងថាខ្លួនឯងហ្នឹងចាញ់បោកបងប៉ែរៃខំតែជឿថាប៉ាអូន B ហ្នឹងចេញពីគុកមែនតាមពិតហ្នឹងឥឡូវហ្នឹង អីគីមហាក់ឈុលវិញគេចាប់បានប្រព័ន្ធហ្នឹងហើយនៅសើចេញទៀនចំណាយឲ្យបងប៉ែរ៉ាណេសវិញយើងបានឃើញគាត់ហ្នឹងចេញទៅខាងក្រៅយើងអាចត្រូវដឹងច្បាស់ថាគាត់ទៅហ្នឹងមានការអ៣ឡើយមេធាវីឆានេះវិញគាត់បានកលេសឃើញដៃកូនក្នុងក្បាលខ្លួនអញ្ចឹងហើយគាត់ក៏បានយកវាមកទុកប្រការហ្មងទៅហើយស ਾਇ ររឿងក៏បង្ហាញថាបងប៉ែចេញមកហ្នឹងគឺគាត់មករិកកត់វីដេអូដើម្បីទុកឡាយឲ្យមនុស្សទូទៅហ្នឹងបានឃើញពីអពើអាក្រក់របស់គីមហាក់ឈុលយើងបែរមកប៉ាអូនប៊ីនេះវិញ អត់ត្រូវទៀតហើយបន្តមកគាត់ក៏ចង់សំឡាប់គីមហាក់ឈុលហ្នឹងចា៎ប៉ុន្តែមេធាវីឆាហ្នឹងក៏បានខត់គាត់មិនចង់ឲ្យប៉ាអូនប៊ីហ្នឹងណាធ្វើឲ្យមិនល្អអញ្ចឹងទេម៉េចមិនេចដល់ស្រ័យតាមច្បាប់ទៅប៉ុន្តែប៉ាអូនប៊ីគាត់ក៏មានចំណឿជាក់ទៅលើច្បាប់ទៀតទេរួយហើយគាត់ប្រឹងនឹងជួកគីមហាក់ឈុលស្រាប់តែគីមហាក់ឈុលហ្នឹងក៏បានលើកដៃសប្រះសុំវល់ហ្មងណាគាត់ថាគាត់សុំចោះចាញ់ហើយគុំសំឡាប់គាត់អីគាត់ដឹងខុសហើយហើយគាត់ក៏បានសារភាពថាគាត់បានសំឡ របស់គេមាឈុលហ្នឹងវិញហើយពេលហ្នឹងណាអ្នកបានដឹងថាបរិភោគម្នាក់ហ្នឹងគឺជាកូនចៅរបស់គេមាឈុលឡើយបរិភោគនោះវិញក៏បានប្រាប់អ៊ុន B ថាកូនស្រីរបស់គាត់ហ្នឹងណាអត់នៅរស់ទៀតទេចិត្តគាត់ចេញមកពេលហ្នឹងណាគឺដ่าទัวកំសត់ហ្មងហើយសៃរឿងក៏បានកាត់មកបងពេរតែនេះវិញពេលដែលគាត់កំពុងតែធ្វើការសោកសក់ស្រាប់តែបានឃើញសារលូតមកនោះជារូបរបស់អ៊ុន B កំពុងតែដាល់គឺថាកូនចៅរបស់គេមាឈុលហ្នឹងណាបានគម្រាមវិញម្ដងហើយហ៊ានចាក់មេគាត់ផងហ អូន B ហើយសាច់រឿងក៏បានកើតតែមេទវិឆានេះវិញគាត់ហ្នឹងបានជួយយឹមស្រ័យចំនួនខ្លួនឯងរហូតដល់រួចហើយគាត់ហ្នឹងថាតែបានមកជួយគីមហាក់ឈុលទៀតមិនត្រឹមតែប៉ុណ្្នឹងទេគាត់បានប្រាប់កុំឲ្យប៉ាអូន B ហ្នឹងធ្វើតងធ្វើបែបនេះអីហើយបានបន្តិចមកបងប៉ែក៏បានចូលមកល្មមគាត់ហ្នឹងបានមកបង្ហាញវីដេអូដែលកូនចាយគីមហាក់ឈុលហ្នឹងបានថតរូបរបស់អូន B បានបង្ហាញឲ្យប៉ាអូន B មើលហើយក៏រៀបរាប់តាមតាតាមតងចឹងទៅគីមហាក់ឈុលឯនេះវិញ អ្នកបាននៅរស់ណាមួយអូន B ដែលជាកូនរបស់គាត់ហ្នឹងគាត់បានគិតថាគាត់បានស្លាប់បាត់ហើយហ្នឹងអញ្ចឹងហើយគាត់រស់នៅទៀតក៏អត់មានប្រយ ਾਇ ៍អីដែរហើយអ្វីដែលសំខាន់នៅពេលនេះគឺគាត់បានអោយបងប៉ែហ្នឹងតែចេញទៅធ្វើអីក៏ធ្វើទៅយ៉ាងណាក៏ដើរទៅតែសងសឹកជួសគាត់ឲ្យបានហើយបើគីមហាក់ឈុលហ្នឹងមិនអោយបងប៉ែចេញទៅទេវីដេអូថេបមួយនេះក៏មិនអនុញ្ញាតឲ្យគីមហាក់ឈុលបានដែរចំណែកអែមេមេធាវីឆានេះវិញក៏ចង់ឃើញអូន B ហ្នឹងមានសុខភាពសិនមក តែទីនោះចាំក៏បញ្យលទៅក្រៅទៀតទៅចោះគ្រាន់តែទទួលបានដំណឹងនឹងភ្លៀងពូលីសហើយនឹងប្រធានហានឹងក៏បាននាំគ្នាមករកអ៊ុនប៊ីគ្រាន់តែបានរកឃើញនាងហើយក៏នាំនាងទៅផ្ទះវិញតែបង្ខំទោះបីជាអ៊ុនប៊ីនឹងមិនចង់ទៅតាមកណ្ដៅចោះខណៈពេលនោះដែរកូនចៅរបស់គីមហាក់ឈុលក៏បានទូរស័ព្ទទៅបូលីសដែលជាឃ្លីឃ្លីនៅក្នុងគុកយើងក៏មិនទាន់បានដឹងថាពួកគេនឹងគេធ្វើអីតទៅទៀតដែរឥឡូវយើងនាំគ្នាមកមើលប៉ាអ៊ុនប៊ីហើយនឹងមេធាវីឆៃនេះវិញដល់ ក៏ដែរត្រូវតែសំឡាប់អ្នកដែលសំឡាប់កូនប្រុសរបស់គាត់អេដមីនសូមពយល់បន្ថែមបន្តិចពູ່បឈួយថ្ពោហ្នឹងគាត់គឺជាអ្នកសំឡាប់កូនរបស់គីមហាក់ឈុលហ្នឹងមែនតែតែគាត់អាចសំឡាប់បានហ្នឹងគឺដោយសារតែមានការប្រជាពិភាក្សារបស់អូន B ហ្នឹងដែរហើយមេខាងប៉ិតប្រកតហ្នឹងគឺជាប៉ាអូន B ហ្នឹងឯងហើយបន្ទាប់ពីនោះមកគីមហាក់ឈុលហ្នឹងគាត់បានបញ្ជាឲ្យកូនចៅហ្នឹងទៅសំឡាប់អូន B ហើយដល់អ្នកដែលនៅក្បែររៀងចៅទាំងអស់ទៅចុះឡាងចុះឡាងចាញ់កាលារបស់គីមហាក់ឈុល វីដេអូនឹងຕົករួយហើយក៏បានរត់គេចខ្លួនពីទីនេះយើងបែរមកអូន B អានេះវិញពេលដែលនាងបានមកដល់ផ្ទះហើយកូនចៅរបស់គីមម៉ាក់ឈុលហ្នឹងក៏បានតាមមកទាន់ស្រាច់ហើយគាត់ក៏បានចាក់ពូប៉ូលីថែមទៀតដល់អញ្ចឹងតើប្រធានហានក៏បានឲ្យអូន B ហ្នឹងទៅទៅពួនសង្អមនៅក្នុងផ្ទះទៅហើយរីឯគាត់វិញក៏បានយកប្រាប់ឆក់ហ្នឹងមកឆក់កូនចៅរបស់គីមម៉ាក់ឈុលហ្នឹងកូនចៅគីមម៉ាក់ឈុលហ្នឹងអត់មានខ្លាចអីទេព្រោះតែមកខ្លាចប្រាប់ឆក់ហ្នឹងឯងហើយសែក គឺថានៅយប់ដែលមេធាវីឆាហើយនឹងសងសារបស់គាត់ការនៅក្មេងហ្នឹងក៏ប៉ុន្តែអង្គួយលេខនោះប៉ាអូនប៊ីបានបីកូនមកម្ដំនឹងដែរដើម្បីគេចខ្លួនពីកូនចៅរបស់គិមហៈឈុលដល់អ៊ីចឹងទៅកូនចៅរបស់គិមហៈឈុលហ្នឹងក៏បានធ្វើបាបដោយទាំងអូនប៊ីហើយនឹងមេធាវីឆាដែរបរោយរឿងរ៉ាវហ្នឹងគឺវាអ៊ីចឹងឯងហើយប៉ាអូនប៊ីហ្នឹងក៏បានពូនជាមួយកូននោះដែរអាចមានការអីគេសាមេធាវីឆាវិញហ្នឹងបន្ទាប់ពីបានដឹងការពើបហើយគាត់ឡើងឈឺចិត្តស្អិតទ្រូងហ្មងតែបងគាត់ខំតែគិតថាប៉ាអូនប៊ីហ្នឹងគឺជាអ្នកធ្វើបាបសងសារបស់គាត់តាមពិតហ្នឹងគឺជាគិមហៈឈុលហ្នឹងសារឿងរ៉ាវគ្រប់យ៉ាង ពេលនេះចំណាយឯកិមហាក់ចូលតែនេះវិញបានចេញពីគុកបានក្រោមការជួយពីប៉ូលីសដែលនៅទីនេះដែលជាគ្នារបស់គាត់និយាយទៅកាលាគាត់នោះរួយខ្លួនរហូតហ្មងហើយចុងក្រោយឯមេធាវីឆាហ្នឹងគេត្រូវបានគេចោទប្រកាន់ថាគាត់ហ្នឹងគឺជាអ្នកសម្ลับប៉ះអូន B ហើយសាច់រឿងក៏បានកាត់មកថ្ងៃបន្ទប់កំឡុងពេលរែកដងស៊ូកំពុងតែឆែកមើលឯកសារអ្នកទោសនោះគាត់សាប់តែឃើញមុខមេធាវីឆានៅក្នុងហ្នឹងដែរអញ្ចឹងហើយគាត់ក៏បាននឹងការបិទទៅថាតាមបិទហ្នឹងគឺមេធាវីឆាហ្នឹងបានត គាត់សុខទុក្ខមេធាវីឆាដល់គុកតែម្ដងហើយពេលដល់ដែរមេធាវីឆាហ្នឹងក៏បានប្រាប់គ្រប់យ៉ាងឲ្យពូប៉ូលីសហ្នឹងបានយល់ឲ្យនឹងដឹងលើកនេះគាត់លែងលាក់ទៀតហើយហើយពូប៉ូលីសគាត់នឹងព្យាយាមរកវិធីដើម្បីជួយឲ្យមេធាវីឆាហ្នឹងចេញពីគុកបានព្រោះអីឯនាយកឈរហ្នឹងជួយមេធាវីឆាទៀតលែងកើតហើយយើងបែរមកមើលអូនប៊ីឲ្យនឹងប្រធានហានៅនេះវិញពួកគេតាំងពីនេះអាចត្រូវដូរមួយរស់នៅនៅកន្លែងផ្សេងមួយរយៈទៀតសិនដើម្បីកិច្ចខ្លួនពីកូនចៅរបស់គឹមហាក់ឈុល ដងនឹងទៀតទៅហើយណាមួយមេធាវីឆាហ្នឹងគេក៏ជិះពូមកជាមួយនឹងដងស៊ូហ្នឹងដែរដងស៊ូត្រងថាមិនចង់ចូលមកពាក់ពាន់អីទេដល់ពេលសុំចាំងចាំងអីហ្នឹងមានតែជួយឯងមែនអត់ហើយនៅថ្ងៃបន្ទាប់មកយើងក៏បានឃើញដងស៊ូហ្នឹងគេជាអ្នកការខែរបស់មេធាវីឆាហ្នឹងតែម្ដងដល់ពេលហ្នឹងគេក៏បានចូលមកក្នុងគុកជាមួយនឹងពូប៉ូលីរីអាយមេធាវីឆានេះវិញគាត់ក៏បានធ្វើត្រាប់សម្រាប់ប៉ាអ៊ុនប៊ីអីហ្នឹងហ្នឹងណាទោះបីជាគាត់មិនជាអ្នកធ្វើកាដ ாய் ក៏គាត់ជិះតែ ថាមុនពេលដែលមេធាវីឆាហ្នឹងគេចូលមកក្នុងទីនេះពូប៉ូលីសគាត់បានលាក់សារអស់ក្នុងដៃហ្នឹងក្នុងបងរមរបូអញ្ចឹងហើយអត់មាននរគេចាប់រំអីទេលុះដល់ពេលដែលឡានមេធាវីឆាណាជិះបានពកការ៉ាផ្លូវស្맙តាមានឡានមួយទៀតហ្នឹងមកស្ទាក់ឆ្លៀតពេលនេះដែរមេធាវីឆាហ្នឹងគេបានត្រៀមកូនសោហ្នឹងឬជាស្រាច់ហើយឡានដែរមកស្ទាក់ហ្នឹងគឺជាឡានរបស់នាយកឈွာហ្នឹងឯងគាត់ណាចាំមកការខែរបស់មេធាវីឆាហ្នឹងជំនួសវិញហើយ អ្នកខ្មាំងស្ថានភាពទៅជាបែបនេះអាចមានតែគេហ៊ានទៅចិត្តមេធាវីឆាឡើយខ្ល้ายថាជីវិតរបស់ពូប៉ូលីសនឹងត្រូវបានស្លាប់វិញអញ្ចឹងណាតែកំឡុងពេលនោះដែរមានប៉ូលីសម្នាក់នឹងណាបានលួចបាញ់មេធាវីឆាពីក្រោយតែចៃដន្យអីក៏ត្រូវពូប៉ូលីសវិញរីឯមេធាវីឆាក៏បានរត់រំដោះខ្លួនយ៉ាងលឿនមែនតេនគាត់បានរត់មួយរោឡាន1ដែលពូប៉ូលីសនឹងណាបានត្រៀមរួចជាស្រ័យអីគាត់ម្យ៉ាងដែរណគេចេញពីគុកខាងស្រួលហើយសាច់រឿងហ្នឹងក៏បានកាត់មកពេលយកយក អ្នកតាក់តងទៅណាគេក៏មិនចូលដែរហើយប្រធានຫານហើយនឹងពូប៉ូលីសហ្នឹងបានផ្ដាមនាងមិនអោយនាងជិះពីផ្ទះឡើយអញ្ចឹងហើយនាងក៏ចង់អោយមេធាវីឆាហ្នឹងមករកនាងបន្តិចមកលុះដល់ពេលដែលមេធាវីឆាបានមកដាល់ផ្ទះរបស់អ៊ុនប៊ីហើយផ្ទះរបស់នាងឡើងងឹតស្លុបហ្មងណាបន្ទាប់មកគាត់ក៏បានឃើញអ៊ុនប៊ីហ្នឹងឡើងញ័រតែធឿនគឺថាកូនចៅរបស់គីមហាក់ឈុលហ្នឹងបាននៅទីនេះដែរគាត់ថាថាងតើបានវាដាំចំធាក់មេធាវីឆាហ្នឹង គីមហឆុលវិញគាត់ក៏បានចាប់មេធាវីឆាហ្នឹងញាត់គូលានបានចាប់អ៊ុនប៊ីមិនបានគាត់ចាប់បានមេធាវីឆាដែរស្រាប់តែកម្លងពេលហ្នឹងដែរក៏មានប៉ូលីសហ្នឹងមកសួរនាំគាត់វិញដោយសារតែមុនហ្នឹងអ៊ុនប៊ីបានតាក់ទងទៅខាងប៉ូលីសតែកូនចៅរបស់គីមហឆុលហ្នឹងអាចមានខ្ល្លាយទេស្រាប់តែប៉ូលីសហ្នឹងចោទទៀតរួយហើយក៏បាក់លានចេញពីទីនេះទៅយ៉ាងលឿនចំណែកឯអ៊ុនប៊ីដែលកំពុងតែខ្លលាមើនេះញាងក៏បានដើរតាមឡានរបស់កូនចៅគីមហឆុលហ្នឹងដោយកូនចៅគីមហឆុលហ្នឹងបាននាំមេធាវីឆាមកកន្លែងមួយហើយគាត់រៀបចំធ្វើដូចជាមេធាវីឆាហ្នឹងចង់ធ្វើអត្តឃាតអី nhai ទៅត្រៀម lang មួយ set ហ្មងគាត់រៀបចំធ្វើដូចមីទេវីឆាហ្នឹងមកបាក់ឡានចូលទៅក្នុងទឹកតលេហ្នឹងអញ្ចឹងហើយពេលនេះដែរមីទេវីឆាហ្នឹងគាត់ក៏កំពុងតែស្លាប់អត់ទាន់បានខ្លួនមកវិញទេបានមួយចតុោះមកពេលដែលគីមហៈឈុលហើយនឹងកូនចៅរបស់គាត់ចេញទៅបាត់ទៅអូនប៊ីនាងក៏បានចូលមកទីនេះនាងក៏ត្រូវតែជួយមីទេវីឆាឱ្យបានហើយនាងក៏ពិតជាជួយតាំងពីពេលមែនតែរឿងក៏បានកាន់មកបងឯពីពូប៉ូលីអានេះវិញយើងបានឃើញនាយុឈរហ្នឹងកំពុងតែជំរិតសួរគាត់នាយុឈរហ្នឹងចង់ដឹងថាតើមីទេវីឆាហ្នឹងនៅណាពូប៉ូលីក៏បានតបថាបើសិនជាចង់រង់ចាំមីទេវីឆាឃើញចាប់គីមហៈ បានទៅពេលនោះហ្នឹងដងថ្ងៃហើយបន្ទាប់ពីពូប៉ូលីនឹងចេញពីការស៊ើចចម្លើយហ្នឹងមកគាត់ក៏បានទរស័ព្ទទៅរ៉ន B រួយហើយគាត់ក៏បានចេញមករ៉ន B យ៉ាងលឿននៅឯមន្ទីរ8ព្រោះថាពេលនេះមេធាវីឆានឹងកំពុងតែសម្រាប់នៅមន្ទីរ8ហើយបន្ទាប់ពីបានសងគ្រោះបន្ទាន់រួយហើយមេធាវីឆាក៏បានចូលមកក្នុងបន្ទប់ធម្មតាហើយគាត់ក៏បានពិភាក្សាគ្នាជាមួយនឹងពូប៉ូលីហើយនឹងដងស៊ូពួកគេត្រូវរៀបចំឲ្យបានស្រួលបួលដើម្បីអាចចាប់គីមអាចចូលនឹងបានបានមកសន្ទុះធំមកមេធាវីឆាក៏បានរ បន្ទទី8នេះយើងដឹងបានតែប្របប៉ុណ្្នឹងទេហើយសាច់រឿងហ្នឹងក៏បានកាត់មកនៅថ្ងៃស្អែកតែម្ដងប្រកហ្នឹងណាយើងបានឃើញមានអ្នកមកមើលមេធាវីឆាយហើយមេធាវីឆាហ្នឹងក៏បានធ្វើប៉ុតដូចជាខ្លួនឯងមិន توان នឹងខ្លួនពីការសម្លាប់ហ្នឹងអញ្ចឹងរីឯប្រធានហានហើយនឹងអូន B ឯនេះវិញពួកគេហ្នឹងណាធ្វើជាខ្សឹកស្ទួននៅខាងចុងជើងរបស់មេធាវីឆាហើយនៅប្រកនេះដែរគីមហាក់ឈុលហ្នឹងក៏បានទទួលបរិមានពីមេធាវីឆាដែរអញ្ចឹងហើយគាត់ឡើងហួសចិត្តហ្មងណាគាត់គិតថា តែមន្តីពេរតែនេះវិញយើងក៏បានឃើញពូប៉ូលីសហ្នឹងណាបារាំខ្លួនធ្វើជាអ្នកជំនឿដែរហើយយើងក៏ចាប់អារម្មណ៍ឃើញថាបងពេរហ្នឹងណាក៏នៅមិនដុំរីដូចគ្នាដូចនេះហើយករការជាបន្ទាប់គឺពូប៉ូលីសហ្នឹងណាបានមកចាប់បងពេរហ្នឹងណាឲ្យមកជួបជាមួយនឹងមេធាវីឆាបន្តិចមេធាវីឆាបានសូមវីដេអូពីបងពេរហ្នឹងក៏រះត្រូវតចាប់គីមហាក់ឈលហ្នឹងឲ្យបានដើម្បីឲ្យច្បាប់ដោះស្រាយប៉ុន្តែបងពេរហ្នឹងមិនចាំងឲ្យវីដេអូហ្នឹងសោះហើយក៏រះសុខចិត្ត បានបងបែរនិយាយថាពេលដែលខ្ញុំរត់ចេញទៅហ្នឹងណា data ក៏ error ប៉ុន្តែបើសិនជាខ្ញុំមានសំភារៈឲ្យនឹងពេលវេលាគ្រប់គ្រាន់ខ្ញុំមករីស្តយកវីដេអូនោះមកវិញបានខ្សែរឿងក៏បានកាត់មកកូនចៅរបស់គីមហៈឈុលអានេះវិញដល់ពេលនេះគាត់បានបឡាំខ្លួនធ្វើជាគ្រូប៉ែតរួយហើយគាត់ក៏បានចូលមកក្នុងមន្ទីរមេធាវីឆាហើយក៏ប្រឹងនឹងចាក់ពូប៉ូលីមុនគេតែគំជោចាចាប់បានស្អាតពេលនេះគាត់ចូលទៅអង្គរបស់មេធាវីឆាបានចាប់បានអង្គរៈចំណិតរបស់គីមហៈឈុលមួយហើយហើយបន្ត ស្នស្នានៅជាមួយនឹងអូនប៊ីតែម្ដងពួកគេហ្នឹងបានដូរផ្ទះមកកន្លែងផ្សេងទៀតហើយបន្ទាប់មកទៀតមកពេលដែលអូនប៊ីបានដឹងថាបងប៉ែហ្នឹងស្នេហ៍ស្នាជាមួយនឹងប៉ារបស់នាងនាងក៏បានមកសួរចង់ដឹងថាប៉ារបស់នាងហ្នឹងគឺជាមនុស្សយ៉ាងម៉េចបងប៉ែក៏បានប្រាប់ថាមិនថាអ្នកផ្សេងនិយាយមិនទេតែប៉ារបស់ឯងគឺជាមនុស្សល្អគាត់ហ្នឹងឆ្ល lãi ឯងជឿអ្នកគេទាំងអស់អូនប៊ីពេលដែលបានលើសូពាកទាំងអស់ហ្នឹងហើយនាងក៏រៀងសប្បាយចិត្តដែរហើយសាច់រឿងក៏បានកាត់មកនៅព្រឹកបន្ទាប់ទៀតយើងបានឃើញម ឈុលរួយហើយមេធវីឆាក៏បានប្រាប់ទៀតថាគាត់មិនមែនចេះតែឲ្យជួយទេគាត់មានវីដេអូជាភស្តុតាងអីធំទៅទៀតគាត់និយាយហ្នឹងតែតែមិនធាន់បានដល់ថាបងប៉ែហ្នឹងណារីស្តវីដេអូហ្នឹងបានឬមិនក៏មិនបានផងហើយសៃរឿងក៏បានកាត់មកពេលយប់តែម្ដងពេលដែលដងស៊ូតាមម្ដងទៀតវិញយើងស្រាប់តែឃើញគីមហាក់ឈុលឲ្យនឹងកូនចៅរបស់គាត់ហ្នឹងណាបានមកជួបជាមួយនឹងដងស៊ូហេតុតែគីមហាក់ឈុលមានលុយណោះទានាអង្គរៈចំណិតរបស់គាត់ហ អ្នកសួរបង្កើតករណីរបស់គីមហាក់ឈុលហ្នឹងហីគ្រាន់តែឃើញអញ្ចឹងពួកយើងដឹងបានគឺគីមហាក់ឈុលហ្នឹងបានមកគម្រាមដងស៊ូកាលពីម្សិលមិញហ្នឹងហើយដងស៊ូហ្នឹងគេមានប្រពន្ធកូនដែរអូអញ្ចឹងឲ្យមិនហ៊ានបថុយឡើយហើយនៅប្រឹងនេះដែរយើងក៏បានឃើញកូនចៅរបស់គីមហាក់ឈុលហ្នឹងបានតាមខ្លះមើលពូប៉ូលីតែប៉ុណ្ណេះហ្នឹងថាអូនប៊ីឲ្យនឹងបងប៉ែហ្នឹងនៅណាបាត់ហើយអញ្ចឹងហើយយើងក៏ឃើញបងប៉ែហ្នឹងនៅខំប្រឹងរីស្ត ார យកវីដេអូហ្នឹងឲ្យ មិនប្រอมតាមស្រួរអីទេដឹងតែមានការចាប់ខ្លួនលក្ខណៈ emergency អីហ្នឹងនេះហ៎លេងមែនតើណៃហើយក៏ហៅគីមហាក់ឈុលហ្នឹងហមិនមែនអត់មានផ្ោះតាងទេណាទៅបើជាឥឡូវនេះមានរូបថតតែមួយស្លាកណៅចោះប៉ុន្តែតែទីទៀតហ្នឹងមានវីដេអូមករួយហើយមេធាវីឆាហើយនឹងប៉ូលីសហ្នឹងក៏បានចេញទៅមុនទៅគីមហាក់ឈុលឥឡូវវិញគាត់ក៏បានបញ្ជាឲ្យកូនចៅរបស់គាត់ហ្នឹងទៅចាប់អូន B ហើយនឹងបងប៉ែតមកទីនេះមកអញ្ចឹងយើងបានមកបងប៉ែតហ្មងទៅ ចាំកុំព្យូទ័រនឹងយ៉ាងលឿនរួយហើយក៏បាននាំអ៊ុនប៊ីហ្នឹងមកពួននៅម្ដុំចារាជើងនេះបន្ទាប់មកគាត់ក៏បានឲ្យអ៊ុនប៊ីហ្នឹងពួនតែម្នាក់ឯងសិនតើក៏ដែរនឹងធ្វើជាអ្នកពាជ្ញាពេដើម្បីឲ្យអ៊ុនប៊ីហ្នឹងអាចគេចខ្លួនបានមួយសិនហើយរឿងក៏បានកាត់មកមេធាវីឆាវិញពេលគាត់បានមកដល់ការិយាល័យប្រធានហានក៏បានប្រាប់ថាគាត់តេតងទៅអ៊ុនប៊ីឲ្យចូលសោះអញ្ចឹងហើយឯមេធាវីឆាក៏ស័កតេតងតែខ្លួនឯងម្ដងហើយពិតជាតេតងឲ្យចូលមែនបែរមកបងពេលតែនេះ ក្នុងលាតាវរបស់បងប៉ែតហ្នឹងព្រោះអីបងប៉ែរ៉ះគាត់បានរីសោមមកវិញបានអីហ្ន தா ដូចនេះហើយគីមហៈឈុលត្រូវតែបងបាត់ផតាងនឹងចោលដល់អ៊ីចឹងទៅមិនដឹងមិនមាទេលោកអើយបើអ៊ីចឹងអ៊ីចឹងអីហើយបានមកសតោះមកយើងបានឃើញពូប៉លីហ្នឹងចូលមករូនប៊ីហើយនឹងបងប៉ែតគ្រាន់តែចូលមកដល់ក្នុងផ្ទះហ្នឹងគឺបានមនុស្សអស់លីងហើយរបស់របរហ្នឹងក៏ខ្ទេចខ្ទីអស់ទៀតអញ្ចឹងហើយក៏បានទរសារប្រាក់មេធាវីឆាវិញកំឡុងពេលហ្នឹងដែរគីមហៈឈុលហ្នឹងក៏បានចូលមកកន្លែងសួរចំណ loy ឡើងស្រួលហ្មងមិនចាំគេទៅអញ្ជើញឯពីបីដងទេមើលទៅគាត់ហ្នឹង lang គ្មានខ្លាយអីអន្តិចមេធាវី ហើយឡៅនឹងហ្នឹងហ្នឹងបាត់អូនប៊ីទៀតហើយអញ្ចឹងហើយគាត់ក៏បានវាគីមហាក់ឈុលហ្នឹងហ្មងគាត់តាមតើបានសួររអូនប៊ីទៀតតាគីមហាក់ឈុលហ្នឹងហាយកអូនប៊ីទៅណាភ្លៀមភ្លៀមនឹងដែរនាយកឈរហ្នឹងហាក៏បានចូលមកតរនកុំអីហាមេធាវីឆាហ្នឹងបានចូលគុកព្រោះតែសម្រាប់គីមហាក់ឈុលហ្នឹងបានស ਾਇ រឿងហ្នឹងបង្ហាញយើងតែប៉ុណ្ណឹងទេហើយក៏បានកាត់មកនៅថ្ងៃបន្ទាប់ទៀតមេធាវីឆាហ្នឹងហាបានដឹកដំណឹងថាគីមហាក់ឈុលហ្នឹងចောင်းច ខាន់លឿងនេះអូន B អ្នកខាន់ម្ដងនាងចង់ឲ្យច្បាប់ហ្នឹងណាជាអ្នកដោះស្រាយតចោះកូនធ្វើអញ្ចឹងអីហើយរំពេចនឹងដែរវីដេអូរបស់គីមហាក់ឈុលនៅក្នុងគុកហ្នឹងណាក៏បានបាយធ្លីឡើងពេចនឹងហ្មងវីដេអូរបស់ក៏ដែរត្រូវបានបង្ហាយឡើងពេចទូទោសាច់រឿងក៏បានបកក្រោយឲ្យយើងដឹងបន្តិចគឺមុនពេលដែរបងពេរឲ្យនឹងអូន B បានកိတ်ខ្លួននោះបងពេរដែរបានឲ្យផ្លាស់វីដេអូមកនាងអញ្ចឹងហើយបានឥឡូវនេះមានវីដេអូនោះហ៎បងពេរដែរគាត់ បាយហើយសាច់រឿងក៏បានកាត់មកមួយរយៈក្រោយអ៊ុនប៊ីឥឡូវហ្នឹងហារៀនចប់ទី12ហើយប្រធានហានហើយនឹងពួពលីហ្នឹងហាក៏មានកដោអីនាងជាការលើកទឹកចិត្តពួកគេទាំងបួននាក់ហ្នឹងហាឆ្លៃគ្នាឡើងដោយបងប្អូនអញ្ចឹងចំណាយឯមេធាវីឆានេះវិញអត់បានរៀបចំកដោអុយឲ្យទេប៉ុន្តែគាត់នឹងប៉ាវពួកគេតែញ៉ាំអីឆ្ងាញ់ឆ្ងាញ់បន្ទាប់ពីនោះមកមេធាវីឆាក៏បានមកអង្គុយនិយាយគ្នាលេងជាមួយនឹងអ៊ុនប៊ីតាពីរនេះពួកគេជាតែនាំគ្នាជជែកលេងពីនេះពី ឡើយយើងត្រូវតាមតឹងថាជីវិតរបស់ពួកគេនេះពេលឥឡូវនេះគឺរស់នៅយ៉ាងមានសុខសុភមង្គលហើយរឿងមួយនេះកបបានបដាទីបញ្ចប់ត្រឹមឡឹងនេះអ្នកទាំងអស់គ្នាអរគុណច្រើនសម្រាប់ការតាមដានទស្សនាតាមពីតាមរហូតដល់ទីបញ្ចប់នេះណាជាចុងក្រោយនេះដែរអេមិនក៏សូមអរគុណតដល់แฟน2នាក់ដែលបាន support admin អ្នកទី1គាត់មានឈ្មោះថាយ៉ាងសុខណេគាត់បានទៅសេថាអរលុយឲ្យ admin ចា៎អត់អីទេអរគុណណាហើយចំពោះអ្នកទី2គាត់មានឈ្មោះថាច្រែងលឹមហាក់គាត់បានទៅសេថាសម្រាប់រឿងនរណាជាគិតកោភិប យើងរ៉ូមែនហូលី ডে អញ្ចឹងចាអរគុណច្រើនឥឡូវហ្នឹងអាដមីនចេញវីដេអូឯងតាអូខេអញ្ចឹងរងចាំជួបជុំអាដមីនថៃនេះម្ដងទៀតនៅវីដេអូក្រោយណាខាន់សាមីដាអញ្ញង